សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះជួបជាមួយខ្ញុំសុជាតបន្តទៀតថ្ងៃនេះខ្ញុំសូមលើកយកអក្សរកាត់មួយចំនួនដែលខ្ញុំគិតថាអ្នកគួរចេះឬក៏ខ្ញុំគួរតែចេះដែរដោយខាងក្រោមនេះក្លែងលោអាចទទួលបាននៅចំណេះដឹងឬក៏ការយល់ដឹងនៅពាក្យថ្មីៗដែលគេប្រើប្រាស់ជាប្រចាំឬក៏ក្នុងសម័យទំនើបជាពិសេសសម័យអ៊ីនធឺណិតឬក៏សម័យហៅសម័យបណ្ដាញសង្គមហ្នឹងណាអញ្ចឹងដូចជាពាក្យអស់អ្នកទាំងអស់ឃើញនេះ ហើយអញ្ចឹងក្នុងមេរៀននេះក្នុងខ្ញុំនឹងបង្ហាញអំពីពាក្យពេញនៃអក្សរកាត់ខាងលើនេះថាតើខាងលើនេះមានពាក្យពេញអ្វីយ៉ាងម៉េចខ្លះហើយនៃអត្ថន័យនៃជាខ្មែរថាតើពាក្យហ្នឹងមានអត្ថន័យជាខ្មែរយ៉ាងម៉េចខ្លះព្រោះរងថ្ងៃអ្នកខ្លះប្រើប្រាស់ហើយប៉ុន្តែមិនបានដឹងអត្ថន័យជាខ្មែរអញ្ចឹងថ្ងៃនេះខ្ញុំសូមព្យាយាមបង្ហាញបន្ថែមដោយវីដេអូមេរៀនមុនអញ្ចឹងហើយនៅមេរៀនក្រោយខ្ញុំនឹងបង្ហាញអំពីពាក្យ rip rest in peace នឹងមានន័យថាម៉េច bbq យ៉ាងម៉េច byot ww ឬក៏ hbd អញ្ចឹងទៅណានេះគឺសម្រាប់វីដេអូក្រោយអញ្ចឹងសម្រាប់វីដេអូនេះគឺខាងលើនេះអូខេតោះយើងចាប់ដើមមើលតែម្ដង អរគុណអ្នកទាំងអស់គ្នាចំពោះការតាមដានសូមកុំភ្លេចជួយចុចឡាយបើអ្នកទាំងអស់គ្នាថាមេរៀននេះគួរតែធ្វើបន្ថែមទៀតហើយបើសិនជាមានខមមិនអីខមមិនហើយសូមអធិស្ឋានផងបើសិនជាមានកំហុសឆ្គងនៅចំណុចណាមួយណាព្រោះខ្ញុំអត់សូវមានពេលច្រើនទេខ្ញុំឆ្លៀតតិចតិចឥឡូវយើងសម័យឥឡូវនេះគឺពាក្យ app ណាយើងអាន app អូខេ app អញ្ចឹងដូច whatsapp អីចឹងទៅណាអញ្ចឹងពាក្យពេញរបស់វាគឺ application ណា application ឬក៏ application ណា application ឬក៏ app នឹងបកប្រែថាកម្មវិធីឬក៏យើងប្រែថាកម្មវិធីក៏បានយើងប្រែថា program ក៏បាន សម្រាប់កម្មវិធី program ទូរស័ព្ទ ឬក៏កម្មវិធី program computer ណា កម្មវិធី computer កម្មវិធី ទូរស័ព្ទ program computer program ទូរស័ព្ទ អូខេ មួយយ៉ាងទៀតគេហៅ software ណា software គេហៅផ្នែកទុនអីចឹងឥឡូវមិនបាច់យល់អញ្ចឹងទេ ក៏ដឹងថាកម្មវិធី computer ឬកម្មវិធីទូរស័ព្ទ ដែលយើងប្រើរាល់ថ្ងៃនេះ យើងប្រើចុចវាទៅបើកមកអាចដំណើរការលេងអីឬក៏ប្រើអីឬក៏ធ្វើអីអាហ្នឹងគេហៅថា app ណា អូខេ អញ្ចឹង you can download this app okay អញ្ចឹងអ្នកអាច download ទាញយកមកប្រើណាទាញយកមកប្រើឬក៏ទាញយកអ្នកអាចទាញយក កម្មវិធីនេះបាន okay you can download this app អមកយើងកំពុងធ្វើប្រើកម្មវិធីហ្នឹងដើម្បីធ្វើអីមួយសាប់ថាអ្នកណាគេឃើញថាអូល្អកម្មវិធីហ្នឹងអាចខ្ញុំចង់ប្រើដែរអញ្ចឹងយើងអាចប្រាប់គេថា you can download this app អ្នកអាចទាញយកមកប្រើនៅកម្មវិធីនេះឬក៏ប្រូក្រាមនេះបាន okay which app you are using to learn english okay which app you are using to learn english okay អញ្ចឹងរាល់ថ្ងៃគេមាន app គេមានកម្មវិធីឬក៏ program សម្រាប់យើងរៀនអង់គ្លេសទៅយើងរៀនរាល់ថ្ងៃមានអីមានអីមកជាប្រចាំឬក៏យើងបើកមើលយើងរៀវរោអញ្ចឹងដែរហ្នឹងគេហៅ app ដែរអញ្ចឹង which app តើកម្មវិធីណា you are using to learn english ដែលអ្នកកំពុងប្រើដើម្បីរៀនភាសាអង់គ្លេស okay មួយទៀតគឺ add នឹងអាចទៅសេ ad អក្សរធំក៏បានសេ ad អក្សរតូចក៏បានណា add នឹងគឺពាក្យពេញរបស់វាគឺ advertisement អញ្ចឹង advertisement អូខេអ្នកខ្លះគេសេតា advert ទៅទេណា advert ទៅទេក៏បាន advertisement ក៏បានណាពាក្យពេញរបស់វាគឺ advertisement តែជាទូទៅគេប្រើជាផ្លូវការដែរគឺគេប្រើពាក្យ add តែម្ដងណាបកប្រែថា ពាណិជ្ជកម្ម ពាណិជ្ជកម្មមានថាអ្វីដែលគេផ្សាយពាណិជ្ជកម្មគេប្រម៉ូតគេផ្សព្វផ្សាយណាអញ្ចឹងពាណិជ្ជកម្មឬក៏ការផ្សាយពាណិជ្ជកម្មអូខេអូខេអញ្ចឹងការផ្សាយពាណិជ្ជកម្មដូចយើងអស់គ្នាឃើញពេលដែលយើងមើល YouTube របស់ខ្ញុំក៏មេរៀននេះក៏ដោយក៏ដូចជាមេរៀន YouTube ផ្សេងៗទៀតសត្វតែមើលសត្វតែឃើញគេផ្សាយពាណិជ្ជកម្មពីលើអាហ្នឹងគេហៅ ad ណាគេហៅ ad ហ្នឹងឯងណាវាផ្សាយលុបឬក៏បើសិនបើកុំព្យូទ័រអាចមើលឃើញនៅចំហៀងឬក៏អាចនៅពីក្រោមបន្តិចឬក៏លុបពីលើអញ្ចឹងគេហៅថា advertisement ឬក៏យើងអានទៅទេថា ad ណា ad វាពេញ advertisement ឥឡូវ that is an interesting ad okay វាគឺជាការផ្សាយពាណិជ្ជកម្មឬក៏ការផ្សព្វផ្សាយដែលគួរឲ្យចាប់អារម្មណ៍មួយ okay វាគឺជាការផ្សព្វផ្សាយដែលគួរឲ្យចាប់អារម្មណ៍មួយណាខ្មែរយើងអាចតែឃើញពាណិជ្ជកម្មពីការរំលងហើយព្រោះខ្លាចគេចំណេញតែពិតមែនទេការណាផ្សាយគេផ្សាយពាណិជ្ជកម្មគេមានព័ត៌មានថ្មីគេមានដំណឹងថ្មីឬក៏គេមានការផ្សព្វផ្សាយអ្វីថ្មីដើម្បីយើងចង់ឲ្យដឹងដើម្បីយើងយល់អញ្ចឹងណាអញ្ចឹង that is an interesting ad
nó cứ chia cá sắp sai cho chị cá muối được có cá sai cho chị cá muối đó của chập à rầm ok I found your I job ad in Phnom Penh post okay I found your job ad bọc lại thả à đầm nâng chưa rớt bọc cực lực rồi có cá sắp sai chưa rớt bọc cực lực nó ad đằng á ná à chứng job ad à cứ mình thả job advertisement rồi có job advert nó job advert có bán tầm này nè ឬក៏ job advertisement ក៏បានពេញទាំងអស់ឬក៏ job ad ទេក៏បានណាបើប្រែថាការផ្សព្វផ្សាយដំណឹងជ្រើសរើសបុគ្គលិកឬក៏ដំណឹងរកការងារឬក៏ដំណឹងជ្រើសរើសបុគ្គលិកណា Okay I found your job ad គេសួរថាតើអ្នកបានឃើញបានដំណឹងពីការជ្រើសរើសបុគ្គលិករបស់យើងនៅពេលណាពីណាមកអញ្ចឹងយើងប្រាប់ថា I found your job ad in Phnom Penh post ខ្ញុំ បានឃើញឬក៏ឃើញ ការផ្សាយពាណិជ្ជកម្មឬក៏ការផ្សព្វផ្សាយជ្រើសរើសបុគ្លិករបស់អ្នកនៅក្នុងកាសែតដឹកភ្នំពេញប៉ោះ អូខេ ខ្វះ ដឹក 1 សំទោស អូខេ ឥឡូវយកមួយទៀតគឺ flu ណា flu គឺ ពាក្យបបែកជំងឺហ្នឹងណា ពាក្យពេញរបស់វាគឺ influenza ពាក្យពេញរបស់វាគឺ influenza ប៉ុន្តែគេយកមកហៅកាត់ថា flu ណា គេនាំគ្នាប្រើគេលុបមុខហើយនឹងក្រោយចេញគេប្រើតែ influenza តែ flu តែទេ ជំនួសពាក្យ influenza influenza ហ្នឹងបកប្រែថាជំងឺផ្ដាសាយធំ អូខេ ជំងឺផ្ដាសាយធំ អូខេ cold គឺផ្ដាសាយ ប៉ុន្តែ flu គឺផ្ដាសាយធំ ដល់ពាក្យពេញរបស់ flu ហ្នឹងគឺ influenza អូខេ អញ្ចឹង I got flu មានថាខ្ញុំផ្ដាសាយធំ ណា ខ្ញុំមានជំងឺផ្ដាសាយធំ ណា I got flu ឬក៏ I got a flu ក៏បានដែរ ប្រើជានាមក៏បាន Sothia has a bad case of flu ណា Sothia has a bad case. Case បោះថាករណី. ដល់ bad line នេះកាលណាករណីជំងឺគេហៅថាករណីបបអត់បបប្រែថាអាក្រក់ទេបបប្រែថាធ្ងន់ធ្ងរ. អញ្ចឹង ករណី ធ្ងន់ ធ្ងរ. អញ្ចឹង គេថាមានជំងឺផ្ដាសាយធំធ្ងន់ធ្ងរ ឬក៏ មាន ករណី ធ្ងន់ ធ្ងរ នៃ ជំងឺ ផ្ដាសាយ ធំ. Okay? Sothia has a bad case of flu. Sothia កើត ឬក៏ មាន ករណី ធ្ងន់ ធ្ងរ នៃ ជំងឺ ផ្ដាសាយ ធំ ឬក៏ សុធា កើត ជំងឺ ផ្ដាសាយ ធំ អីចឹង ទៅ អូខេ តទៅ ទៀត ឥឡូវ យើង មើល ពាក្យ eg e.g ហ្នឹង គឺ ពាក្យ មក ពាក្យ example ណា មាន ពាក្យ example ពាក្យ កំចី ពី អសរ គេ ទេ ភាសា អង់គ្លេស ថា example បក ប្រែ ថា ឧទាហរណ៍ អង្គ នេះ ដឹង ហើយ ឥឡូវ យើង មើល តើ eg ហើយ នឹង មួយ ទៀត គឺ ខ្ញុំ ប្រាក់ ឃើញ eie ហ្នឹង ពី ហ្នឹង អ្នកហងអាសា ឃើញ អញ្ចឹង eg បប្រែ example ដល់ពេល eg បប្រែ dead is ឬក៏ មិនថា និយាយ ឡើង វិញ នៅ អ្វី ដែល គេ បាន និយាយ ម្ដង ហើយ អូខេ ឥឡូវ យើង មើល ឧទាហរណ៍ eg ហ្នឹង បប្រែ ឧទាហរណ៍ អញ្ចឹង there are many different flavors of ice cream អូខេ ice cream បប្រែ ថា ការ៉េម ណា ការ៉េម flavor បប្រែ ថា រសជាតិ អូខេ there are many different flavors of ice cream អញ្ចឹង បប្រែ ថា មាន there are បប្រែ ថា មាន រសជាតិ ផ្សេងៗ ជា ច្រើន អូខេ មាន រសជាតិ រសជាតិ ផ្សេងៗ ជា ច្រើន of ice cream នៃ ការ៉េម អញ្ចឹង មានន័យ ថា ការ៉េម មាន រសជាតិ ផ្សេងៗ គ្នា ជា ច្រើន eg មាន ថា ឧទាហរណ៍ ដូច ជា យើង អាន eg នឹង តែ ម្ដង ណា បើ សេ សេ ក៏ eg អាន ក៏ eg ដូច គ្នា បើ ប្រែ ថា ឧទាហរណ៍ ដូច ជា chocolate ឬ ក៏ chocolate ឬ ក៏ chocolate អញ្ចឹង ណា អាន chocolate ឬក៏ មាន ដូច ជា សូកូឡា vanilla រសជាតិ ផ្កា vanilla strawberry and strawberry រសជាតិ strawberry ជា ដើម អីចឹង ទៅ អូខេ អញ្ចឹង មាន ថា ឧទាហរណ៍ ដូច ជា កន្លែង នេះ ប្រើ បបប្រែ ឧទាហរណ៍ ដូច ជា ណា ឥឡូវ យើង មើល ឧទាហរណ៍ ទី 2 you should eat more food that contain a lot of fiber អូខេ អញ្ចឹង you should fiber បបប្រែ ថា ជាតិ សរសៃ ណា ជាតិ សរសៃ contain បបប្រែ ថា ຕົກ ឬ ກໍ មាន អូខេ អញ្ចឹង you should eat more food ແນ່ គួរ តែ ញ៉ាំ អាហារ បន្ថែម that ឬ ກໍ អាហារ ឲ្យ បាន ច្រើន នៅ that contain ដែល មាន ឬ ກໍ ដែល ຕົກ a lot of fiber ដែល ຕົກ សារ ធាតុ សរសៃ ឬ ກໍ ជាតិ សរសៃ ច្រើន ឧទាហរណ៍ ដូច ជា ណា eg ឧទាហរណ៍ ដូច ជា fruit ផ្លែ ឈើ vegetable បន្លែ and bread និង នំ ប៉ាំង ជា ដើម អូខេ អញ្ចឹង កន្លែង នេះ គឺ បប្រែ ឧទាហរណ៍ ដូច ជា អូខេ ឥឡូវ មើល eie ម្ដង ie មាន ន័យ ថា that is មាន ន័យ ថា គឺ ឬ ក៏ នោះ ឬ ក៏ ដែល មាន ន័យ ថា អី ចឹង ទៅ ណា
restate the idea ថាលើកឡើងវិញនៅគំនិតដែលបាននិយាយមកមិញកន្លងមកហ្នឹងណាឥឡូវយើងមើលឧទាហរណ៍ឥឡូវមានន័យថាឬក៏គឺណាមានន័យថានិយាយម្ដងទៀតនៅលក្ខណៈជាពាក្យផ្សេងពេលយើងនិយាយម្ដងហើយយើងបញ្ជាក់គេម្ដងទៀតមើលឧទាហរណ៍ខាងក្រោមនឹងយល់ហើយឬក៏លើកឡើងវិញណាអូខេអញ្ចឹង the shop is closed during new year អូខេហាងនឹងបិទត្រូវបិទនៅក្នុងកំឡុងពេលចូលឆ្នាំខ្មែរអញ្ចឹងមានន័យថាដឹងអូចូលឆ្នាំខ្មែរគេបិទហើយមិនអញ្ចឹងណា IE អូខេមានន័យថា from ថ្ងៃទី13 to 15 April មានន័យថាចាប់ពីថ្ងៃទី13ទៅ15ខែ4ហ្នឹងគឺបិទហើយតោះនេះណាអញ្ចឹងតាមពិតទៅអាប្រយោគនេះគឺគេនិយាយម្ដងហើយកាលណាហ្នឹងហាងហ្នឹង the shop is closed during new year អញ្ចឹងហាងហ្នឹងនឹងត្រូវបិទនៅក្នុងកំឡុងពេលចូលឆ្នាំអញ្ចឹងដល់ពេលកំឡុងពេលចូលឆ្នាំហ្នឹងមានន័យថាដឹងហើយថ្ងៃ13ដល់ថ្ងៃ15ហើយអញ្ចឹងហើយប៉ុន្តែគេនិយាយបន្ថែមថា EG មិនថាមានន័យថាឬក៏គឺពីថ្ងៃទី13ដល់ថ្ងៃ15ខែ4តោះនេះណាអូខេតទៅទៀត I am a vegetarian មានថាអ្នកមិនញ៉ាំសាច់អ្នកញ៉ាំបន្លែមិនថាអ្នកមិនញ៉ាំសាច់ vegetarian I am a vegetarian អញ្ចឹងខ្ញុំអ្នកមិនញ៉ាំសាច់កាលណាគេនិយាយថាខ្ញុំមិនញ៉ាំសាច់គឺមានន័យថាខ្ញុំអត់ខ្ញុំញ៉ាំបន្លែខ្ញុំអត់ញ៉ាំសាច់ដែលណាដែលជាសាច់សត្វឬក៏ផលិតផលដែលធ្វើអំពីសត្វនោះទេអញ្ចឹងគេ I am a vegetarian មិនថាយើងដឹងហើយប៉ុន្តែគេនិយាយបន្ថែមទៀតមានន័យថា EG ឬក៏គឺ I do not eat any animal products អញ្ចឹងខ្ញុំមិនញ៉ាំនៅផលិតផលទាំងឡាយណាដែលធ្វើអំពីសត្វអូខេតាមពិតទៅនិយាយតែខាងមុខនេះក៏គ្រប់គ្រាន់ដែរប៉ុន្តែគេនិយាយបន្ថែមទៀតដើម្បីបញ្ជាក់អូខេអញ្ចឹងគេប្រើ IE បើបើថាមានន័យថាឬក៏គឺថាអីចឹងទៅអូខេតោះតទៅទៀត weblog a blog គឺជាសំទោសអត់មានដតទេ blog ស្មើនឹង weblog ណាមានន័យថាមានន័យពីរណាទីមួយជាកិច្ចអសັບបើប្រែថាការសរសេរតាមបែបតាម website ណាសរសេរតាម website to weblog ឬក៏ to blog បើប្រែថាសរសេរតាម website ឬក៏សរសេរតាមនេះ website ផ្ទាល់ខ្លួនអីចឹងណាដែលយើងទៅសេរហើយរៀបរាប់ពីគំនិតឬក៏ការយល់ឃើញរបស់យើងឬក៏ blog ហ្នឹងឬក៏ weblog ហ្នឹងគឺបើប្រែថា website តែម្ដង website ដើម្បីបញ្ចេញគំនិតមតិយោបល់ឬក៏ចែករំលែកនៅចំណេះដឹងឬក៏អ្វីដែលខ្លួនចង់ចែករំលែកអាហ្នឹងគេហៅថា weblog លក្ខណៈផ្ទាល់ខ្លួនច្រើនជាងលក្ខណៈក្រុមហ៊ុនឬក៏អ្នកទ្រង់ទ្រីធំអូខេI read about this idea in a blog. Okay? អញ្ចឹង I read about this idea in a blog. អញ្ចឹងខ្ញុំអានអំពីគំនិតនេះពី website ឬក៏ website ផ្ទាល់ខ្លួនឬក៏ website បញ្ចេញមតិយោបល់មួយណា Okay? Okay? អញ្ចឹង web blog យើងប្រើ web blog ក៏បាន blog ក៏បានប៉ុន្តែគ្រាន់តែពាក្យ blog ហ្នឹងគឺជាអក្សរកាត់របស់ web blog គេលុបពាក្យ web ចេញ Okay? She blogs about fashion okay she blog about fashion អញ្ចឹង she fashion នឹងបកប្រែថាmode ឬក៏អ្វីៗដែលទាន់សម័យអញ្ចឹងណាគេហៅ fashion អ្វីដែលទាន់សម័យឬក៏ mode ទាន់សម័យអញ្ចឹង she blogs about fashion អញ្ចឹងនាងសរសេរឬក៏សរសេរក្នុង website ឬក៏សរសេរក្នុង website ផ្ទាល់ខ្លួនរបស់នាងអំពី mode ឬក៏អំពីអ្វីដែលទំនើបទំនើបឬក៏អ្វីដែលទាន់សម័យណាShe blogs about fashion. Okay? RSVP. RSVP. នេះនៅក្នុងសបតឬក៏នៅក្នុងលិខិតមួយចំនួនគេច្រើនតែសរសេរជាពិសេសលិខិតអញ្ជើញណាអញ្ជើញទៅមង្គលការឬក៏អាចមិនអញ្ជើញទៅជប់លៀងឬក៏អញ្ជើញទៅប្រជុំ Okay? ពាក្យហ្នឹងគឺជាភាសាបារាំងទេប៉ុន្តែគេប្រើជាទូទៅដោយសារតែគេវាជាពាក្យពេញនិយមអញ្ចឹងពាក្យបារាំងថា répondez zil vous plaît អីចឹងតែអត់ដឹងមានន័យថាអត់ដឹងអានថាម៉េចទេខ្ញុំចេះថាអានទៅប៉ុន្តែ RSVP ហ្នឹងជាពាក្យមកពីបារាំងដែលមានន័យជាអង់គ្លេសថា please reply មានសូមឆ្លើយតបឬក៏សូមបញ្ជាក់មកវិញឬក៏សូមតបមកវិញផងអញ្ចឹងណាអូខេអញ្ចឹងគេផ្ញើសបុតទៅអញ្ជើញយើងរួចហើយគេដាក់ថា RSVP អញ្ចឹងយើងត្រូវប្រាប់គេវិញថាទៅឬក៏មិនទៅបើអត់ដាក់យើងមិនបាច់ប្រាប់ក៏បានថាទៅឬក៏មិនទៅដូចចង់ទៅទៅមិនទៅក៏អត់ទៅអញ្ចឹងតែក្នុងនេះគេឲ្យបញ្ជាក់ដើម្បីកុំឲ្យបាក់កក់សបុតច្រើនពេកឬកក់កន្លែងច្រើនពេកឬក៏ជួកន្លែងធំពេកនៅពេលដែលចំនួនមនុស្សត្រូវមកតិចតែយើងដាក់ច្រើនឬក៏មកច្រើនតែយើងដាក់តិចពេកវាអត់កើតទេអូខេឥឡូវយើងមើលបើប្រែថាសូមឆ្លើយតបឬក៏សូមតបវិញផងអូខេ RSVP អូខេអញ្ចឹងI'd like to invite you for my wedding party okay I'd like to invite you មកថាខ្ញុំសូមអញគ្រប់អញ្ជើញអ្នក
for my wedding party ដើម្បីចូលរួមក្នុងកម្មវិធីជប់លៀងមង្គលការរបស់ខ្ញុំអូខេ RSVP by first match មានន័យថាសូមទេបញ្ជាក់ខ្ញុំវិញនៅថ្ងៃទីត្រឹមថ្ងៃទី1ខែ3អូខេការខ្ញុំថ្ងៃទី8ខែ3ថ្ងៃ8មីនាហ្នឹងការខ្ញុំការហើយដល់ពេលអញ្ចឹងទៅខ្ញុំឲ្យមិត្តភ្ញៀវហ្នឹងបញ្ជាក់ថាសូមប្រាប់ខ្ញុំមកវិញផងឬបញ្ជាក់ថាមកឬក៏មិនមកត្រឹមថ្ងៃ1ពួកអីមកហូបថ្លៃអញ្ចឹងដល់ពេលអញ្ចឹងទៅបើសិនជាយើងរៀបលើសច្រើនពេកវាអាចខាតឬក៏រៀបតិចពេកមិនគ្រប់គឺវាអត់ល្អទេអូខេអញ្ចឹងសូមបញ្ជាក់ឬក៏សូម call ប្រាប់វិញឬក៏សូមឆ្លើយតបថាមកឬក៏មិនមកអូខេត្រឹមថ្ងៃទី3ខែថ្ងៃ1ខែ3អូខេ I got a party invitation អូខេ I got a party invitation អញ្ចឹងខ្ញុំទទួលបាននៅការអញ្ជើញចូលរួមកម្មវិធីជប់លៀងមួយ and I call to RSVP ហើយខ្ញុំទេទៅបញ្ជាក់ឬក៏ខ្ញុំទេទៅឆ្លើយតបវិញថាខ្ញុំទៅឬក៏មិនទៅទេប្រាប់ថាទៅក៏បានទេប្រាប់ថាមិនទៅក៏បានឬក៏បញ្ជាក់ប្រាប់ថាទៅក៏បានមិនទៅក៏បានឲ្យតែប្រាប់បញ្ជាក់ហ្នឹងគេហៅថា RSVP អូខេអូខេ YTYT ស្មើនឹងពាក្យ take your time បកប្រែថាកុំប្រញាប់ឬក៏តាមដំណើរឬក៏តាមសម្រួលឧទាហរណ៍ពេលដែលអ្នកណាយើងគេយើងពឹងឲ្យគេជួយមើលកុំព្យូទ័រយើងដល់ពេលអញ្ចឹងគេថាខ្ញុំរវល់អូខេ take your time អត់អីទេតាមដំណើរចុះណាឬក៏គេធ្វើសាងសង់ផ្ទះឲ្យយើងមើលទៅគេធ្វើត្រង់មួយមួយហ្នឹងគេហៅ the builder takehis time មកថាអ្នកសាងសង់ហ្នឹងក៏ធ្វើតាមដំណើរធ្វើមួយមួយអញ្ចឹងយើងអត់ពេញចិត្តប្រមាណនេះពេលខ្លះអញ្ចឹងណាអញ្ចឹងមកនេះសូមកុំប្រញាប់អញ្ចឹងឬក៏តាមដំណើរឬក៏តាមសម្រួលអូខេឧទាហរណ៍ TYT if you are busy today តាមដំណើរចុះបើសិនជាអ្នករវល់ថ្ងៃនេះឬក៏តាមសម្រួលចុះបើសិនជាអ្នករវល់នេះអញ្ចឹងមិនបាច់ប្រញាប់ទេបើសិនជាអ្នករវល់ថ្ងៃនេះថ្ងៃស្អែកក៏បានដែរអញ្ចឹងណាI come back again tomorrow. So please TYT. មិនបាច់ប្រញាប់ទេ ខ្ញុំនឹងមកម្ដងទៀតនៅថ្ងៃស្អែកអញ្ចឹងមិនបាច់ប្រញាប់ពេកទេ Okay? ឬក៏ខ្ញុំនឹងមកវិញម្ដងទៀតនៅថ្ងៃស្អែកអញ្ចឹងតាមតំណើចុះ Okay? TBC. Okay? អស់នេះអាចសារឃើញក្នុងរឿងកុន To be continue. Okay? To be continue.Okay TBC to be continue ប៉ុន្តែគេអាចប្រើថា to be confirm ក៏បានដែរណាប៉ុន្តែក្នុងនេះខ្ញុំលើកតែ to be continue មកបង្ហាញអ្នកនរគ្នាទេបើប្រែថាបើសិនតែរឿងកុនឬក៏ការនិយាយរឿងគេថានៅមានភាកបន្តឬក៏ទៅសេសភៅរឿងគេមានភាករបស់គេហ្នឹងគេដាក់ to be continue បើប្រែនៅមានភាកបន្តឬក៏សូមរងចាំតាមដានភាកបន្តឬក៏មានន័យថានៅមានតអីចឹងទៅអូខេ TBC thank for watching អូខេនៅមានភាពបន្តសូមឬក៏នៅសូមរងចាំទស្សនាភាពបន្តឬក៏សូមរងចាំតាមដានភាពបន្តអសូមអរគុណចំពោះការទស្សនាអូខេ We need this TBC អូខេយើងត្រូវការឲ្យរឿងនេះនៅតែបន្តឬក៏យើងត្រូវការឲ្យរឿងនេះឬក៏អាមួយនេះឬក៏អានេះនៅមានតឧទាហរណ៍អីចឹងទៅអូខេអូខេយើងសម្រាប់ប៉ុណ្ណឹងត្រង់វែងបន្តិចអញ្ចឹងមេរៀនក្រោយខ្ញុំនឹងបង្ហាញអំពីពាក្យ Wi-Fi ពាក្យRSIP BBQ BOD AP អញ្ចឹងទៅនេះពាក្យខាងក្រោមនេះខ្ញុំនឹងបង្ហាញសូមសួរបើសិនជាមានសំណួរឬក៏មានចម្ងល់អីអរគុណជម្រាបលា